នៅថ្ងៃនេះខ្ញុំចង់លើកទៅចិត្តលោកអ្នកបងប្អូនទាំងអស់គ្នាឲ្យមើលបុគ្គលម្នាក់ដែលគាត់គឺជាអ្នកដែលជឿលើព្រះយេស៊ូវគ្រីស្ទហើយគាត់គឺជាអ្នកដែលដើរតាមព្រះអង្គមួយរយៈកាលនេះយើងសិក្សាជាមួយគ្នាក្នុងនាមជាសិស្សក្នុងនាមជាអ្នកដើរតាមព្រះយេស៊ូវគ្រីស្ទតើត្រូវមានលក្ខណៈយ៉ាងម៉េចខ្លះខ្ញុំជឿថាព្រះអង្គបានទុករឿងទាំងអស់នេះជាដានដានគឺមានន័យថាដើម្បីឲ្យយើងដើរតាមដើម្បីឲ្យយើងមើលហើយឲ្យយើងឃើញរឿងមួយចំនួនដែលព្រះអង្គធ្វើនៅក្នុងព្រះគម្ពីរគឺយើងគ្រាន់តែធ្វើតាមយើងគ្រាន់តែយល់ជឿហើយយើងធ្វើតាមប៉ុណ្ណោះថ្ងៃនេះខ្ញុំចង់ឲ្យលោកអ្នកបងប្អូនអរគ្នាមើលបុរសម្នាក់នេះតើក្នុងនាមគាត់ជាអ្នកដែលដើរតាមព្រះអង្គគាត់មានលក្ខណៈអីគេខ្លះនៅក្នុងកាន់ព្រះគម្ពីរកិច្ចការជំពូកទី4ខទី36មានបុរសម្នាក់ឈ្មោះយូស្វេសូមប្រាប់គ្នាទៅវិញទៅមកថាយូស្វេបាទជាពួកលេវីមានន័យថាជាក្រុមគ្រួសារកុលសម្ព័ន្ធមួយដែលត្រូវមើលថែរក្សាព្រះដំណាក់របស់ព្រះជាម្ចាស់ស្រុកកំណើតរបស់គាត់គឺនៅគីប្រុសកោះគីប្រុសកោះគីប្រុសនេះសំដៅឈ្មោះភាសាអង់គ្លេសគឺ Cyprus បាទ Cyprus កោះនេះមកដល់ពេលបច្ចុប្បន្នឮថាមានខ្មែរយើងក៏ទៅដល់កោះនេះហើយរស់នៅកោះនេះដែរនៅប៉ែកអឺរ៉ុបក្រុមសាវកបានដាក់ឈ្មោះគាត់ថាបាណាបាសក្រុមសាវកក្រុមអ្នកដែលជឿលើព្រះអង្គដូចគ្នាគេឲ្យរហស្សនាមគាត់គេហៅគាត់មកបែបទៀតថាបាណាបាសដែលប្រែថាអ្នកលើកទឹកចិត្តគេសំគោះស្មារតីអ្នកចិត្តខាងរបស់លោកអ្នកបងប្អូនប្រាប់ថាបាណាបាសពួកបាណាបាសពាក្យបាណាបាសបកប្រែថាអ្នកលើកទឹកចិត្តគេហើយនេះជាចំណងជើងមេរៀនរបស់ខ្ញុំអ្នកលើកទឹកចិត្តគេហើយខ្ញុំចង់ឲ្យលោកអ្នកបងប្អូនមើលតើតើបាណាបាសអ្នកលើកទឹកចិត្តគេនេះគាត់រស់នៅជីវិតបែបណាខ្លះដែលព្រះគម្ពីរកត់ត្រាទុកអំពីខ្សែជីវិតរបស់គាត់ពីលក្ខណៈនៃការដែលគាត់ជ្រើសរើសរស់នៅទុកចិត្តព្រះអង្គមានលក្ខណៈមួយខ្លះដែលយើងអាចរៀនបានខ្ញុំជឿជាក់ថាយើងគ្រប់គ្នាអាចរៀនបានខ្ញុំអត់ជឿថាអូគាត់លោកបានបាសទៅហើយព្រះអង្គប្រើគាត់ក្នុងនាមជាសាវកអញ្ចឹងបានគាត់អាចធ្វើកិច្ចការទាំងអស់នោះបានយើងមិនមែនទេអត់ទេខ្ញុំជឿជាក់ថានៅសម័យនោះមានបានបាសមួយហើយនៅសម័យនេះវិញខ្ញុំជឿជាក់ថាមានបានបាសច្រើនសូមកលេចមើលទៅកាន់ក្រុមជំនុំរបស់យើងទាំងអស់គ្នាឥឡូវនេះនៅទីនេះគឺសព្វសឹងតែមានលក្ខណៈរបស់លោកបានបាសទាំងអស់គ្នាអាមែននៅក្នុង1ថេសាឡូនីកជំពូកទី5ខទី11បានចែងយ៉ាងដូចនេះដូច្នេះចូលលើកទឹកចិត្តគ្នានិងអប់រំគ្នាទៅវិញទៅមកដោយបងប្អូនកំពុងតែធ្វើស្រាប់នៅក្នុងកាន់ព្រះគម្ពីរ1ថេសាឡូនីកបានលើកទឹកចិត្តនៅក្នុងចំណោមបងប្អូនអ្នកជឿថាឲ្យបន្តរស់នៅដោយការលើកទឹកចិត្តគ្នាតទៀតហើយអប់រំគ្នាលោកអ្នកបងប្អូនមានន័យថាអញ្ចេះការលើកទឹកចិត្តយើងអាចនឹងយល់ច្រឡំគ្រាន់តែគិតថាអូលើកទឹកចិត្តមានន័យថាគ្រាន់តែនិយាយឲ្យគាត់សប្បាយចិត្តអត់ទេខ្ញុំជឿជាក់ថាការលើកទឹកចិត្តមានអត្ថន័យលើសនឹងហើយការលើកទឹកចិត្តមានឥទ្ធិពលខ្លាំងជាងគ្រាន់តែអ្វីដែលយើងនឹកស្មានធម្មតាថាការលើកទឹកចិត្តគ្រាន់តែទៅជួយកំសាន្តចិត្តឲ្យធូរស្បើយពីអារម្មណ៍មួយផ្លែតអត់ទេការលើកទឹកចិត្តជាអ្វីមួយដ៏សំខាន់មែនទែនរហូតដល់នៅក្នុងទីក្រុងថេសាឡូនីកក្រុមជំនុំដែលនៅក្នុងទីក្រុងថេសាឡូនីកនិយាយថាត្រូវតែលើកទឹកចិត្តគ្នាចូលបន្តធ្វើកិច្ចការនេះកុំឲ្យការលើកទឹកចិត្តគ្នានៅក្នុងចំណោមបងប្អូនបាត់អន់ថយឲ្យសោះចំណុចមួយដែលយើងត្រូវទទួលស្គាល់ដើម្បីយើងទទួលការលើកទឹកចិត្តតើយើងនៅក្បែរអ្នកដែលលើកទឹកចិត្តតើតើយើងនៅក្នុងក្រុមជំនុំបានយើងអាចទទួលការលើកទឹកចិត្តពីសមាជិកក្រុមជំនុំពីអ្នកទទួលជឿលើព្រះអង្គដតីផ្សេងទៀតនៅក្នុងក្រុមរបស់យើងដែរយើងឃើញគំរូនៃការលើកទឹកចិត្តរបស់លោកបាណាបាសខ្ញុំជឿជាក់ថាគាត់គឺជាមនុស្សម្នាក់ដែលត្រូវបានគេស្គាល់ទើបគេឲ្យរហស្សនាមថាបាណាបាស
រហស្សនាមថាអ្នកលើកទឹកចិត្តគេបុគ្គលម្នាក់គាត់មិនអាចគ្រាន់តែលើកទឹកចិត្តគេនិយាយមួយគេមួយម៉ាត់ហើយគេប្រាប់ថាអូគាត់នឹងរហស្សនាមអ្នកលើកទឹកចិត្តអត់ទេជាគេឈ្មោះជាអ្វីមួយដែលអ្នកដតីផ្សេងទៀតគ្រប់គ្នាគេឃើញផ្នែកនឹងដូចគ្នាហើយគេនិយាយដូចគ្នាថាគាត់គឺជាអ្នកដែលលើកទឹកចិត្តគេដូច្នេះលោកបានបាសខ្ញុំជឿជាក់ថាគាត់គឺជាមនុស្សម្នាក់ដែលមិនមែនគ្រាន់តែលើកទឹកចិត្តគេម្នាក់ហើយគេហៅគាត់ជាអ្នកលើកទឹកចិត្តខ្ញុំជឿជាក់ថាគាត់គឺជាមនុស្សដែលជួបមនុស្សម្នាក់គាត់លើកទឹកចិត្តគេប៉ុន្តែយើងក៏ចង់មើលទៀតថាការលើកទឹកចិត្តរបស់គាត់នេះមានលក្ខណៈរបៀបម៉េចលើកទឹកចិត្តនេះគ្រាន់តែទៅនិយាយមួយម៉ាត់ចោលឬមួយក៏យ៉ាងម៉េចនៅក្នុងកាន់ព្រះគម្ពីរកិច្ចការជំពូកទី9ខទី26និងខទី27បានចែងថាចេះការលោកសូលសំដៅទៅលើលោកប៉ូលមកដល់ក្រុងយេរូសាឡិមលោកចង់ទៅចូលរួមក្នុងចំណោមពួកសិស្សតែពួកគេខ្លាចលោកទាំងអស់គ្នាព្រោះគេពុំជឿថាលោកជាសិស្សដែរនោះឡើយពេលនោះលោកបានបាសបានទទួលលោកហើយនាំលោកទៅជួបក្រុមសាវកទាំងរៀបរាប់អំពីលោកសូលបានឃើញព្រះអម្ចាស់នៅតាមផ្លូវអំពីព្រះអម្ចាស់មានព្រះបន្ទូលមកកាន់លោកហើយនឹងរៀបរាប់អំពីលោកសូលមានប្រសាសន៍ដោយចិត្តអង្អាចក្នុងព្រះនាមព្រះយេស៊ូវនៅក្រុងដាម៉ាស់ផងដែរពេលដែលលោកសូលគាត់ទៅបៀតបៀនគ្រឹះបរិស័ទហើយព្រះអង្គបង្ហាញទៅកាន់គាត់ចង់ចូលរួមជាមួយនឹងបងប្អូននៅក្នុងទីក្រុងយេរូសាឡិមគេអត់ទុកចិត្តគាត់ខ្ញុំអត់ដឹងលោកអ្នកបងប្អូនទេបើសិនជាខ្ញុំវិញខ្ញុំមួយនៅក្នុងចំណោមសិស្សនៅក្នុងទីក្រុងយេរូសាឡិមខ្ញុំក៏អត់ទុកចិត្តដូចគ្នាខ្ញុំអត់ទុកចិត្តបុគ្គលដែល3ថ្ងៃមុនតាមសម្រាប់ឯងចាប់ឯងដាក់គុកចាប់ចងហើយថ្ងៃនេះមកនិយាយថាខ្ញុំជឿលើព្រះជាម្ចាស់ដែរឥឡូវអ្នករាល់គ្នាប្រជុំនៅកន្លែងណាខ្លះមើលប្រាប់ខ្ញុំតិចមើលខ្ញុំទៅដែរលោកអ្នកបងប្អូនមកនេះហ៊ានទទួលនឹងចឹងអត់ហ៊ានទេហើយគាត់ថាអូខ្ញុំជួបមួយព្រះជាម្ចាស់ហើយព្រះអង្គធ្វើការអស្ចារ្យចេះខ្ញុំអត់ដឹងដែររឿងហ្នឹងលឺគេថាតគ្នាជាពិសេសខ្ញុំឮតែអ្នកនិយាយខ្ញុំអត់ហ៊ានទេខ្ញុំអត់ហ៊ានទទួលទេខ្ញុំមិនដឹងថាអ្នកគិតម៉េចផងបាទជួនកាលអ្នកកុហកប្រឌិតរឿងហ្នឹងមកក៏ខ្ញុំមិនដឹងដែរប៉ុន្តែមានបុរសម្នាក់គឺលោកយូស្វេដែលហៅបានបាសគាត់ព្រមទទួលលោកប៉ូលគាត់បានលឺសាច់រឿងរបស់លោកប៉ូលគាត់ទុកចិត្តគាត់ជឿហើយគាត់យកគេឈ្មោះរបស់គាត់ផ្ទាល់នេះជារបៀបដែលគាត់លើកទឹកចិត្តលោកប៉ូលខ្ញុំជឿជាក់ថាពិតមែនគាត់ប្រកាសជានិយាយលើកទឹកចិត្តលោកប៉ូលពិតមែនគាត់ប្រកាសជាអធិដ្ឋានជាមួយលោកប៉ូលប៉ុន្តែរបៀបលើកទឹកចិត្តរបស់គាត់គឺគាត់នាំលោកប៉ូលទៅជួបជាមួយនឹងក្រុមសាវកមានន័យថាក្រុមអ្នកដឹកនាំកំពូលនៅក្នុងក្រុមជំនុំដំបូងនៅក្នុងទីក្រុងយេរូសាឡិមខ្ញុំសួរលោកអ្នកបងប្អូនមួយបើលោកបានបាសមិនមានគេឈ្មោះជាអ្នកលើកទឹកចិត្តបើលោកបានបាសមិនដែលកសាងទំនាក់ទំនងជាមួយគេពីមុនមកទេសួរថាគេទុកចិត្តលោកបានបាសនឹងដែរឬក៏អត់សាប់តែសក់សក់លេចមុខបានបាសនឹងមកហើយដឹកដៃពោលមកបើសិនជាខ្ញុំនៅក្នុងចំណោមអ្នកដឹកនាំខ្ញុំប្រកាសជាមានអារម្មណ៍ថាតែពីរអ្នកនេះកំពុងតែប្រេងឯងទេដល់មួយមួយអីរបៀបប្រេងរបស់គេដូចថ្មីថ្មីតាមមើលចេញស្ទាយថ្មីមកតាមមើលនេះលោកមុនមកម្នាក់ឯងនិយាយមិនបានឥឡូវមកពីរអ្នកអត់ទេនៅក្នុងករណីនេះផ្ទាល់លោកបានបាសខ្ញុំជឿជាក់ថាគាត់មានទំនាក់ទំនងជាមួយអ្នកដឹកនាំនៅក្នុងទីក្រុងយេរូសាឡិមរួចហើយបានជាគេស្គាល់គាត់ហើយគេទុកចិត្តគាត់គេអនុញ្ញាតឲ្យគាត់ចូលទៅជួបជាមួយពួកគេហើយនិយាយអំពីលោកប៉ូលតើការលើកទឹកចិត្តជួយមនុស្សម្នាក់ឲ្យមានលក្ខណៈមិនខ្លះខ្ញុំបានធ្វើការស្រាវជ្រាវហើយនេះមិនជា
ជាចំណេះដឹងរបស់ខ្ញុំអង្គុយសរសេរនិពន្ធនឹកឃើញអត់ទេខ្ញុំសិក្សាស្រាវជ្រាវហើយខ្ញុំព្យាយាមសង្ខេបវាឲ្យទៅជាក្រុមហើយជាដុំដុំខ្ញុំឃើញមាន5 6ចំណុចតាមការសិក្សារបស់ខ្ញុំហើយនេះជាការសិក្សាដែលមិនមែនមនុស្សដែលមិនមែនជាអ្នកដែលជឿលើព្រះជាម្ចាស់ទេប៉ុន្តែពេលគេសិក្សាមកលទ្ធផលខ្ញុំឃើញថាចំផ្លាស់ក្នុងព្រះគម្ពីរខ្ញុំអាចរកថតគម្ពីរយោងចំណុចមួយមួយមួយក្នុងទាំងអស់បានគេនិយាយថានៅពេលដែលមនុស្សម្នាក់ទទួលការលើកទឹកចិត្តក្នុងជីវិតរបស់គាត់មានអ្វីម្យ៉ាងរុញគាត់ឲ្យងើបឡើងពេលដែលមនុស្សម្នាក់គាត់ឮពាក្យលើកទឹកចិត្តឬក៏ពាក្យជំរុញណាមួយគឺគាត់មានអ្វីម្យ៉ាងដែលធ្វើឲ្យគាត់ឈានជំហានមួយជំហានមុនខណៈពេលដែលយើងប្រៀបធៀបជាមួយនឹងមនុស្សដែលអត់មានដែលឮពាក្យជំរុញអីទាំងអស់គាត់ភាកច្រើនគាត់នៅមកកន្លែងយើងភាសាខ្មែរថាបើសុកប៉ុណ្ណឹងបានហើយសុកតែត្រឹមហ្នឹងបានហើយនៅត្រឹមហ្នឹងនៅកន្លែងដែលសុកស្រួលរបស់គាត់តែមនុស្សដែលទទួលការជំរុញលើកទឹកចិត្តគាត់ជាមនុស្សម្នាក់ដែលមានអ្វីម្យ៉ាងជួយគាត់ច្រានគាត់មិនមែនទៅផ្លូវអវិជ្ជមានទេប៉ុន្តែទៅផ្លូវវិជ្ជមានឲ្យឈានមួយជំហានទៅមុខថែមគេស្វែងរកឃើញទៀតថាចេះមនុស្សដែលគាត់ទទួលការលើកទឹកចិត្តពីអ្នកដទៃជាប្រភេទមនុស្សដែលមានទំនុកចិត្តនៅលើខ្លួនឯងហើយគាត់មើលឃើញមកកាន់ខ្លួនឯងនៅក្នុងរូបភាពមួយដែលវិជ្ជមានមនុស្សដែលទទួលការលើកទឹកចិត្តជួនកាលពេលដែលគាត់បាក់ទឹកចិត្តឬពេលខ្លះទៀតគាត់អត់បាក់ទឹកចិត្តទេប៉ុន្តែអត់ដែលមានអ្នកណាជំរុញគាត់អត់ដែលមានអ្នកណាលើកទឹកចិត្តគាត់គាត់អត់ដែលឃើញរូបភាពខ្លួនឯងគាត់ថាគាត់អាចក្លាយទៅជាបុគ្គលបែបណាគាត់មើលអត់ដែលឃើញអាហ្នឹងទេប៉ុន្តែមនុស្សដែលបានទទួលការលើកទឹកចិត្តការជ្រុំជ្រែងឲ្យការលើកទឹកចិត្តធ្វើឲ្យគាត់មើលឃើញរូបភាពខ្លួនឯងមើលឃើញខ្លួនឯងថាអូគាត់អាចក្លាយទៅជាបុគ្គលនេះបានអូគាត់អាចឡើងទៅដល់កម្រិតនេះបានអូគាត់អាចក្លាយទៅជាអ្នកដែលនៅផ្នែកនេះបានអូគាត់អាចធ្វើដំណើរឆ្ពោះទៅកន្លែងនេះបានជាមនុស្សដែលអាចចាប់ផ្ដើមមើលឃើញគោលដៅទៅមុខជាមនុស្សដែលអាចចាប់ផ្ដើមមានអ្វីមួយយ៉ាងចង់ចម្រើនឡើងនេះគឺជាឥទ្ធិពលនៃការដែលលើកទឹកចិត្តមួយទៀតអ្នកដែលលើកទឹកចិត្តអ្នកដែលទទួលបានការលើកទឹកចិត្តគឺគាត់ទទួលបានគេហៅថាទំរោនៃផ្លូវអារម្មណ៍ទំរោនៃផ្លូវអារម្មណ៍គឺមានន័យថាមានអ្នកដែលជួយទ្រផ្លូវអារម្មណ៍របស់គាត់ពីព្រោះមនុស្សមួយចំនួនដែលគាត់បាក់ទឹកចិត្តហើយគាត់អត់ចង់ងើបមនុស្សមួយចំនួននៅពេលដែលគាត់បាក់ទឹកចិត្តគាត់អត់ដឹងថាត្រូវផ្លូវឆ្លងទៅរបៀបម៉េចពីព្រោះទឹកចិត្តគាត់បាក់ឬមួយក៏លក្ខណៈគាត់មានអ្វីមួយដែលបាក់មានអ្វីមួយដែលខូចប៉ុន្តែអ្នកដែលចូលទៅលើកទឹកចិត្តគេពាក្យនៃការលើកទឹកចិត្តគាត់ជួយទ្រអារម្មណ៍គាត់ឲ្យងើបឡើងវិញបានដូច្នេះការលើកទឹកចិត្តក៏ជួយសម្រាលផ្លូវអារម្មណ៍ជាផ្នែកមួយនៃការទ្រនៃការលើកឡើងផ្នែកមួយទៀតនៅពេលដែលគេសិក្សាអំពីការដែលមនុស្សម្នាក់គាត់បាក់ទឹកចិត្តហើយនៅពេលដែលគាត់បានទទួលការលើកទឹកចិត្តទោះបីជាគាត់ស្ថិតនៅក្នុងស្ថានភាពមួយដែលជាប់គាំងក្នុងស្ថានភាពមួយដែលមិនអាចងើបឡើងបានស្ថានភាពនេះធ្ងន់ធ្ងរជាងគាត់គ្រាន់តែបាក់ទឹកចិត្តធម្មតាប៉ុន្តែគាត់មានវិបត្តិនៅក្នុងជីវិតនៅក្នុងមុខរបរនៅក្នុងការងារឬកិច្ចការមួយចំនួនដែលគាត់ជាប់គាំងហើយគាត់និយាយមកកាន់ខ្លួនឯងគាត់ថាខ្ញុំគ្មានថ្ងៃចេញវិញរួចទេមុខរបរនឹងខ្ញុំមិនអាចចេញរួចទេការងារនឹងខ្ញុំមិនអាចដកដៃបានទេអូបញ្ហាស្ថានភាពនឹងគឺខ្ញុំជាប់គាំងនៅកន្លែងនឹងហើយខ្ញុំគ្មានផ្លូវផ្សេងដើម្បីនឹងអាចទៅមុខរួចទេប៉ុន្តែនៅពេលដែលគាត់ឮមនុស្សម្នាក់លើកទឹកចិត្តគាត់នៅពេលដែលគាត់ឮពាក្យលើកទឹកចិត្តនៅពេលដែលគាត់មានមនុស្សដែលអាចជួយទ្រអារម្មណ៍របស់គាត់បានទ្រអារម្មណ៍នេះខ្ញុំចង់បញ្ជាក់ម្ដងទៀតមិនមែនកំដរអារម្មណ៍អាកំដរអារម្មណ៍ផ្សេងហើយទ្រអារម្មណ៍ផ្សេងកំដរអារម្មណ៍គឺគ្រាន់តែទៅកំដរឲ្យគេមានអារម្មណ៍ស្បើយគេហៅថាសែតមិនតិចបបួលទៅញ៉ាំអីហើយក្រោយមកធាត់តែយើងម្នាក់ឯងអ្នកសែតមិនដែលធាត់ទេធាត់តែអ្នកកំដរឯង
ខ្ញុំអត់សំដៅលើការកំដរអារម្មណ៍ទេណាអ្នកលើកទឹកចិត្តពេលខ្លះកំដរដែរប៉ុន្តែខ្ញុំអត់សំដៅលើការកំដរអារម្មណ៍ទេខ្ញុំសំដៅទៅលើអ្នកដែលត្រអ្នកដែលជួយអ្នកដែលផ្ដល់កម្លាំងគេថាភាពច្រើនអ្នកដែលគាត់ទទួលការលើកទឹកចិត្តជាមនុស្សដែលអាចមើលឃើញច្រកចេញជាមនុស្សដែលអាចងើបចេញបានទោះបីជាគាត់ស្ថិតនៅក្នុងភពក៏ដោយស្ថិតនៅក្នុងកន្លែងដែលជាប់កាំងក៏ដោយសម្រាប់លោកប៉ូលនៅពេលដែលលោកសម្រាប់លោកបាណាបាសនៅពេលដែលលោកប៉ូលគាត់ត្រូវបានគេបដិសេធត្រូវបានគេអត់ទុកចិត្តគាត់មិនមែនគ្រាន់តែទៅនិយាយលើកទឹកចិត្តលោកប៉ូលគាត់បាននាំលោកប៉ូលគាត់បានទទាញលោកប៉ូលដូច្នេះការលើកទឹកចិត្តបែបជីវិតរបស់លោកបាណាបាសលើសពីពាក្យប៉ុន្តែបើចេញដោយសកម្មភាពផងដែរអ្នកដែលលើកទឹកចិត្តគេភាគច្រើនជាមនុស្សដែលកសាងទំនាក់ទំនងអ្នកដែលលើកទឹកចិត្តគេជាមនុស្សដែលកសាងទំនាក់ទំនងគាត់កសាងទំនាក់ទំនងជាមួយនឹងអ្នកដែលគាត់លើកទឹកចិត្តហើយនៅពេលដែលគាត់កសាងទំនាក់ទំនងតាមរយៈការលើកទឹកចិត្តទំនុកចិត្តចាប់ផ្ដើមកើតមានឡើងហើយខ្ញុំជឿជាក់ថានេះគឺជាមូលហេតុដែលអ្នកដឹកនាំនៅក្រុងយេរូសាឡិមទុកចិត្តលោកបាណាបាសខណៈពេលដែលគាត់នាំលោកប៉ូលជាមនុស្សដែលគេខ្លាចជាងគេបំផុតដើម្បីចូលទៅក្នុងចំណោមក្រុមរបស់ពួកគេចំណុចទី2ដែលខ្ញុំចង់ឲ្យលោកអ្នកបងប្អូនឃើញពីខ្សែជីវិតរបស់លោកបាណាបាសលោកបាណាបាសគាត់មិនមែនគ្រាន់តែជាអ្នកដែលលើកទឹកចិត្តគេបែបគ្រាន់និយាយឬជួយគេប៉ុណ្ណឹងឯងហើយយើងស្គាល់លោកបាណាបាសបែបអ្នកដែលលើកទឹកចិត្តគេមែនហើយការលើកទឹកចិត្តសំខាន់នៅជុំវិញជីវិតរបស់លោកអ្នកបងប្អូនជាមានមនុស្សប្រកបជាមានមនុស្សដែលត្រូវការការលើកទឹកចិត្តលោកអ្នកបងប្អូនប្រមាណអ្នកបើខ្ញុំនិយាយស្មោះត្រង់ឥឡូវនេះហើយអាចលើកដៃបានស្គាល់មនុស្សម្នាក់នៅក្នុងចំណោមមិត្តភ័ក្តិលោកអ្នកបងប្អូនឬក្រុមគ្រួសារលោកអ្នកបងប្អូនដែលត្រូវការការលើកទឹកចិត្តគាត់កំពុងជួបវិបត្តិអីមួយគាត់កំពុងតែបញ្ហាអីមួយហើយគាត់ត្រូវការអ្នកដែលលើកទឹកចិត្តមានច្រើនគាត់អត់ត្រូវការអ្នកដែលទៅបន្ទោសមួយទៀតទេហើយក៏គាត់អត់ត្រូវការអ្នកដែលទៅបរៀនមួយទៀតឥឡូវនឹងដែរម៉ោងនឹងដែរតែគាត់ត្រូវការអ្នកដែលលើកទឹកចិត្តអនុញ្ញាតទូសុំព្រះអង្គអនុញ្ញាតសូមឲ្យព្រះអង្គធ្វើការក្នុងជីវិតលោកអ្នកបងប្អូនឲ្យព្រះអង្គដាក់ពាក្យនៅក្នុងជីវិតលោកអ្នកបងប្អូនដើម្បីឈោងដៃទៅកាន់គាត់ជួយគាត់អាមែនចំណុចទី2ដែលយើងឃើញនៅក្នុងជីវិតរបស់លោកបាណាបាសក្នុងនាមជាអ្នកលើកទឹកចិត្តគេខ្ញុំចង់ឲ្យលោកអ្នកបងប្អូនឃើញមួយមុំទៀតនៅក្នុងកាន់កូពីដដែលកិច្ចការចំពុក4ខ36ប៉ុន្តែខ្ញុំអានខ37គាត់បានលក់ចំការរបស់គាត់ហើយយកប្រាក់មកជូនក្រុមសាវកដែរយើងឃើញលំអានមួយនៃអ្នកដែលដើរតាមព្រះយេស៊ូវគ្រីស្ទមិនថានាងម៉ារីអ្នកស្រុកម៉ាដាឡាមិនថាអ្នកផ្សេងទៀតប៉ុន្តែយើងឃើញលំអានមួយពួកគាត់មានចិត្តសប្បុរសពួកគាត់មានចិត្តសប្បុរសលោកបាណាបាសគាត់លក់ចំការរបស់គាត់ខ្ញុំអត់ដឹងថាគាត់មានចំការច្រើនគាត់ជាអ្នកអាចលណៈទ្របប្រហែលគាត់រស់ស៊ីខាងចការទិញដីចការលក់ចការខ្ញុំអត់ដឹងឬគាត់មានចំការតែមួយគាត់ពីការខំប្រឹងប្រែងគាត់ក៏ខ្ញុំមិនដឹងចំការដែលសល់ពីដូនតាគាត់ក៏ខ្ញុំមិនដឹងដែរប៉ុន្តែអ្វីមួយដែលខ្ញុំដឹងក្នុងព្រះគម្ពីរបានចែងដែលព្រះគម្ពីរទុកឲ្យយើងមើលគឺជីវិតសប្បុរសរបស់គាត់គាត់រស់នៅដោយចិត្តសប្បុរសសម្រាប់កិច្ចការរបស់ព្រះរាជរបស់ព្រះជាម្ចាស់នៅក្នុង2កូរិនថូសជំពូកទី9ខទី6និងខទី7បានចែងថាចូលចងចាំថាអ្នកណាព្រោះតិចអ្នកនោះក៏បានច្រូតបានផលតិចដែររីឯអ្នកដែលព្រោះច្រើនបរិបូរក៏ច្រូតបានផលច្រើនបរិបូរដែរហេតុនេះម្នាក់ត្រូវតែចូលប្រាក់តាមតែខ្លួនសម្រាប់ចិត្តដោយមិននឹកស្ដាយឬទើសតឡើយត្បិតព្រះជាម្ចាស់សពប្រហារតីនិងអ្នកណាដែលធ្វើអំណោយដោយចិត្តរីករាយព្រះអង្គក៏ប្រហារតីឲ្យអ្នកដែលដើរតាមព្រះអង្គជាមនុស្សដែលថ្វាយទៅកាន់ព្រះអង្គថ្វាយទៅកាន់កិច្ចការរបស់ព្រះអង្គជាមនុស្សដែលទុកចិត្តព្រះអង្គឲ្យថ្វាយដោយចិត្តរីករាយព
្រសិនបើយើងរស់នៅហើយយើងធ្វើអំណោយយើងឲ្យទានទៅដល់អ្នកដទៃយើងជួយដល់អ្នកដទៃទោះបីពួកគាត់មិនមែនជាគ្រឹះបរិស័ទក៏ដោយពួកគាត់ជាអ្នកដែលជាមិត្តភក្តិរបស់យើងជាក្រុមគ្រួសារយើងក៏ដោយយើងឲ្យយើងឲ្យដោយចិត្តរីករាយព្រះអង្គនៅគាត់បរហាតីនៅពេលដែលអ្នកជឿព្រះអង្គធ្វើអំណោយឬជួយអ្នកដទៃទៀតដោយចិត្តរីករាយមិនមែនដោយទើសទាល់ហើយក៏មិនមែនដោយចិត្តមួយដែលនឹកស្ដាយប្រសិនបើលោកអ្នកបងប្អូនថ្វាយដល់ព្រះជាម្ចាស់ហើយថ្វាយទៅមានអារម្មណ៍ថានឹកស្ដាយមិនបាច់ថ្វាយខ្ញុំថាមិនបាច់ថ្វាយល្អជាងប៉ុន្តែបើឲ្យទៅហិចទើសទាល់ឬយើងថ្វាយទៅគ្រួសារយើងទើសទាល់ទើសទង្គិចគ្នាប៉ះទង្គិចគ្នាមិនបាច់ថ្វាយទេមិនបាច់ថ្វាយទេកុំឲ្យមានអារម្មណ៍ថាអូយើងថ្វាយអត់ទេខ្ញុំថ្វាយដោយសារខ្ញុំថ្វាយទៅព្រះអង្គនឹងប្រទានពរយើងថៃទៀតចឹងយើងត្រូវប្រឹងថ្វាយអូយើងថ្វាយយើងថ្វាយ 100% បាន 10% ខែក្រោយទៀតបាន 10% ទៀតចឹងយើងថ្វាយទៅព្រះអង្គឲ្យច្រើនដើម្បីឲ្យព្រះអង្គអាហ្នឹងទៅលេងតុងទីនមួយព្រះអង្គអាហ្នឹងព្រះបីដូចជាយើងមើលទៅកាន់ព្រះអង្គឲ្យព្រះអង្គដូចកំសត់ណាស់ចាំខ្ញុំឲ្យកំចៃទៅកាន់ព្រះអង្គហើយពេលដែលខ្ញុំឲ្យកំចៃទៅកាន់ព្រះអង្គដាច់ខាតត្រូវតបការប្រាក់ឲ្យខ្ញុំឲ្យច្រើនជាទីបំផុតពីព្រោះខ្ញុំចង់ជោគជ័យផ្នែកហ្នឹងសូមប្រាប់គ្នាទៅវិញមកថាព្រះអង្គអត់ត្រូវការកម្ចីរបស់អ្នកទេព្រះអង្គក៏ប្រហារតីផ្ដល់ពរឲ្យយើងទាំងអស់គ្នាតាមរបៀបនៃលក្ខណៈរបស់ព្រះអង្គលក្ខណៈរបស់ព្រះជាម្ចាស់មួយគឺព្រះអង្គមានចិត្តសប្បុរសនៅពេលដែលអ្នកដើរតាមព្រះអង្គមានឌួងចិត្តសប្បុរសមានន័យថាអ្នកនោះកាត់ទៅរកព្រះអង្គហើយដល់ពេលដែលអ្នកនោះកាត់ទៅរកព្រះអង្គក្នុងព្រះគម្ពីរបានចែងថាអ្នកណាថ្វាយអ្នកណាឲ្យដោយចិត្តដែលរីករាយព្រះអង្គនឹងឲ្យគេច្រូតបានផលស្របតាមចំនួនដែលគេបានថ្វាយនោះដែរអាមែនខ្ញុំដឹងលោកអ្នកបងប្អូនពេលខ្លះនៅក្នុងពិភពគ្រឹះបរិស័ទយើងអ្នកខ្លះអត់ជឿលើផ្នែកហ្នឹងសម្រាប់ខ្ញុំបើគាត់អត់ជឿក៏អត់ទៅតែខ្ញុំជឿពីព្រោះព្រះកូពីចែងព្រះអង្គមានព្រះបន្ទូលច្បាស់ថាអ្នកណាថ្វាយច្រើនអ្នកនោះនឹងបានច្រើនបើដូចខ្ញុំបានជម្រាបថាថ្វាយដោយចិត្តរីករាយមិនមែនថ្វាយដោយទើសទាល់ថ្វាយដោយនឹកស្ដាយបើយើងថ្វាយដល់ចំនួនមួយហើយយើងទើសទាល់ហើយបើយើងថ្វាយដល់ចំនួនមួយដែលយើងស្ដាយបថយចំនួនមកបថយអាចំណុចមួយដែលថាខ្ញុំអត់ស្ដាយទេខ្ញុំថ្វាយប៉ុណ្ណឹងខ្ញុំថ្វាយទៅព្រះអង្គខ្ញុំថ្វាយអត់ស្ដាយទេខ្ញុំថ្វាយទៅព្រះអង្គប៉ុណ្ណឹងខ្ញុំក៏អត់ទើសទាល់គ្រួសារខ្ញុំក៏អត់ទើសទាល់ដែរពួកយើងរីករាយនឹងថ្វាយខ្ញុំថាដង្វាយនឹងល្អជាងដង្វាយទើសទាល់ហើយនឹងដង្វាយដែលសោកស្ដាយអាមែនដូច្នេះយើងអាចរៀនដូចពីជីវិតរបស់លោកបាណបាសដែរផ្នែកមួយនៃជីវិតរបស់គាត់គឺជាអ្នកដែលថ្វាយគាត់ថ្វាយដោយចិត្តរីករាយគាត់ថ្វាយដោយអត់យល់ទាស់នឹងគឺជាលក្ខណៈរបស់គាត់ហើយនឹងគឺជាទំហំនៃជំនឿរបស់គាត់នៅក្នុងការថ្វាយខ្ញុំអរគុណក្រុមជំនុំជីវិតថ្មីគឺលោកអ្នកបងប្អូនទាំងអស់គ្នាជាមនុស្សដែលថ្វាយលោកអ្នកបងប្អូនថ្វាយដង្វាយ1/10ដែលជារបស់ព្រះជាម្ចាស់ឲ្យទៅព្រះជាម្ចាស់ជីវិតតខ្លួនលោកអ្នកបងប្អូនបងពុនឲ្យទៅរត់នឹងបោះសេសាឲ្យទៅសេសាបោះព្រះជាម្ចាស់ឲ្យទៅព្រះជាម្ចាស់ប៉ុន្តែក្រុមជំនុំជីវិតថ្មីថ្វាយលឺដង្វាយ1/10លោកអ្នកបងប្អូនបានថ្វាយចូលក្នុងរដូវកាលនៃពហុគុណរដូវកាលនៃការបង្កបង្កើតផលដែលលឺពីដង្វាយ1/10ដែលយើងប្រើប្រាស់ថវិកានោះមួយចំណែកទៅដល់កិច្ចការដាំក្រុមជំនុំកិច្ចការបេសកកម្មមួយផ្នែកទៀតសម្រាប់កិច្ចការសាងសង់ក្រុមជំនុំលោកអ្នកបងប្អូនទាំងអស់គ្នាថ្វាយតាំងពីឆ្នាំមុនរហូតដល់ឆ្នាំនេះលោកអ្នកបងប្អូនទាំងអស់គ្នាថ្វាយខ្ទង់ប្រហែលចូលចិត្ត 30,000 ដែរខ្ញុំនៅយករបាយការណ៍ហើយខ្ញុំនឹងជូនរបាយការណ៍ទៅដល់លោកអ្នកបងប្អូននៅចំនួនពិតប្រាកដខ្ញុំសូមសរសើរហើយសូមអរគុណដល់លោកអ្នកបងប្អូនដែលរស់នៅមានលក្ខណៈខ្សែជីវិតរបស់លោកបាណាបាស់
យើងម្នាក់ម្នាក់អាចធ្វើបានអត់មាននរណាម្នាក់អត់អាចធ្វើបានទេយើងអាចបន្តថ្វាយទៅកាន់ព្រះអង្គដោយចិត្តរីករាយអាមែនហើយដូចខ្ញុំនិយាយថាបើដល់ចំនួនដែលសោកស្ដាយដល់ចំនួនដោយតោះតែងគ្នាហើយអធិដ្ឋានទៅកាន់ព្រះអង្គទៅរកចំណុចណាមួយចំនួនណាមួយដែលអត់សោកស្ដាយដែលអត់តោះតែងគ្នាហើយថ្វាយព្រះអង្គដោយចិត្តរីករាយព្រះអង្គក៏ប្រហាតីធំនឹងជាងខ្ញុំបានស្វែងយល់ចេះទៀតថាមនុស្សដែលគាត់ថ្វាយហើយនេះជាស្ថិតិនេះគឺជាព័ត៌មានដែលខ្ញុំប្រមូលពីខាងក្រៅណាមិនមែនពាក្យរបស់ខ្ញុំដែលខ្ញុំសរសេរដោយខ្លួនឯងទេគេនិយាយថាមនុស្សដែលមានចិត្តសុធាភាគច្រើនពួកគាត់មានអារម្មណ៍រីករាយជីវិតរបស់គាត់រីករាយជាងអ្នកដែលកំណាញ់ជាពិសេសគាត់រីករាយជាងមនុស្សដែលបូមមនុស្សបូមនោះគឺទៅដល់កន្លែងណាគឺបើកកន្លែងហ្នឹងកន្លែងណាចំណេញគាត់ទៅកន្លែងហ្នឹងតែគាត់គឺអូយកបាននេះទៅហ្នឹងអត់សូវមានចិត្តរីករាយឯងមុខគាត់គាត់ចង់ចាំហៅមើលលបូតចេញបន្តិចអូជីវិតរបស់គាត់គាត់ត្រូវការអ្នកដែលមកកំសាន្តអារម្មណ៍គាត់ភ្លាមអត់ប៉ាវគេទេបើទៅណាបានគេប៉ាវហ្នឹងល្អបាទគាត់ចូលចិត្តចំណាយពេលមួយអ្នកដែលប៉ាវគាត់បាទអ្នកដែលមិនប៉ាវគាត់គាត់មិនសូវចំណាយពេលមួយបានទេប៉ុន្តែផ្ទុយទៅវិញមនុស្សដែលមានចិត្តសុធាជាភេទមនុស្សដែលផ្លូវអារម្មណ៍របស់គាត់ជាមនុស្សដែលរីករាយជាមនុស្សដែលកំណាញ់មនុស្សដែលមានចិត្តសុធាជាមនុស្សដែលមានគេរាប់អានច្រើនជាមនុស្សដែលមានទំនាក់ទំនងល្អជាមួយអ្នកដទៃមនុស្សមួយចំនួនគាត់ឆ្ងល់ថាអត់សូវមានមិត្តភ័ក្តិអត់សូវមានពួកម៉ាក់អើមានមិនកើតបើបូមពីគេគ្រប់តែគ្នាគេមិនណាយពេលតែមួយម្ដងគេដឹងហ៎លោកអ្នកបងប្អូនពេលខ្លះគេអត់និយាយប៉ុន្តែលោកអ្នកបងប្អូនអាចឃើញលទ្ធផលផ្ទុយទៅវិញមនុស្សដែលមានចិត្តសុធាគាត់សម្បូរទំនាក់ទំនងគាត់បង្កើតទំនាក់ទំនងបានច្រើនរឿងមួយទៀតអ្នកដែលមានចិត្តសុធាហើយនេះជាការសិក្សាស្រាវជ្រាវរបស់គេអូខេមិនមែនពាក្យរបស់ខ្ញុំទេនឹងលើកដល់ទៀតគេស្វែងយល់ថាអ្នកដែលមានដួងចិត្តសុធាជាមនុស្សដែលមានសុខភាពល្អទាំងផ្លូវអារម្មណ៍ហើយសូម្បីតែរូបកាយរបស់គាត់ប្រព័ន្ធចិត្តស្មរបស់គាត់ក៏ត្រូវបានបង្កើនខ្លាំងជាងមុនដែរដូចយើងញ៉ាំអាហារដែលត្រឹមត្រូវជួយប្រព័ន្ធការពាររូបរាងកាយរបស់គាត់ខ្លាំងជាងមុនតាមរយៈដួងចិត្តដែលសធាមនុស្សដែលមានដួងចិត្តសធាគាត់គឺជាមនុស្សដែលសាបព្រោះចិត្តសធាទៅដល់មនុស្សដែលគាត់ធ្វើអំណោយជាមួយនៅពេលដែលមនុស្សម្នាក់ធ្វើទានឬក៏ជួយទៅដល់នរណាម្នាក់គាត់កំពុងតែសាបព្រោះចិត្តសធាទៅកាន់បុគ្គលនោះពេលដែលបុគ្គលនោះគាត់ស្ថិតនៅក្នុងស្ថានភាពមួយដែលលំបាកក្នុងជីវិតរបស់គាត់ស្រាប់តែមានគេបង្ហាញដួងចិត្តសទ្ធាស្រាប់តែគេជួយគាត់គាត់នឹកចាំពេលដែលគាត់ជួបនរណាម្នាក់ទៀតដែលលំបាកគាត់នឹកចាំថាអូកាលខ្ញុំលំបាកហ៎ពេលដែលគេជួយមកតំណក់ប៉ុណ្ណឹងហ៎កាលខ្ញុំអត់ខ្លាំងហ៎អង្គមកកំប៉ុងមានន័យខ្លាំងហ៎ពេលដែលគាត់ឃើញគេអត់ហ៎គាត់មិនទទូសគេគាត់មិនមើលងាយគេទេគាត់ជួយគេដូច្នេះចិត្តសទ្ធាគឺឆ្លងចិត្តសុធានៅពេលដែលយើងធ្វើទៅកណ្ដាលណាម្នាក់គ្រាប់ពូជនៃចិត្តសុធាបានធ្លាក់ចូលទៅក្នុងដួងចិត្តគេដែរចិត្តសុធាបំផ្លាស់បំប្រែដួងចិត្តមនុស្សមួយចំនួនទោះបីជាគាត់ស្ថិតនៅក្នុងស្ថានភាពណាក៏ដោយតែនៅពេលយើងមានដួងចិត្តសុធាយើងជួយគាត់ជាមួយធនធានមួយពេលវេលាមួយថវិកាមួយជំនាញមួយបទពិសោធន៍មួយការប្រឹក្សាយោបល់
ទាំងអស់នេះគឺសុទ្ធសឹងតែជាចិត្តសទ្ធាទាំងអស់នេះសុទ្ធសឹងតែបង្កើតផលផ្លែចំណុចទី3អ្នកដែលមានលក្ខណៈដូចជីវិតរបស់លោកបាណាបាសនៅក្នុងខទីកិច្ចការចម្ពោះទី11ខទី25និងខទី26ខ្ញុំអត់មានពេលអានជូនលោកអ្នកបងប្អូនអស់គ្នាទេប៉ុន្តែលក្ខណៈមួយទៀតរបស់លោកបាណាបាសលោកបាណាបាសជាអ្នកដើរតាមព្រះអង្គគាត់តែងតែធ្វើកិច្ចការបម្រើព្រះជាម្ចាស់ជាម្ចាស់ជាក្រុមគាត់តែងតែធ្វើដំណើរជាក្រុមក្រុមរបស់គាត់ដំបូងនៅក្នុងការដែលគាត់ចូលរួមចំណែកដើម្បីទៅជួយនៅក្នុងទីក្រុងអន្តីយ៉ូកគាត់នាំលោកប៉ូលទៅជាមួយគាត់ស្នាក់នៅនោះមួយឆ្នាំហើយគាត់ជួយបរិញ្ញព្រះគម្ពីរនៅទីនោះមួយឆ្នាំនេះក៏បង្ហាញថាចេះលោកអ្នកបងប្អូនក្រុមជំនុំអ្នកដែលដើរតាមព្រះអង្គត្រូវតែស្គាល់ព្រះបន្ទូលព្រះអង្គក្រុមជំនុំដើមដែលលោកប៉ូលទៅស្នាក់នៅជាមួយលោកបាណាបាមួយឆ្នាំកន្លែងខ្លះ6ខែកន្លែងខ្លះទៀត2ឆ្នាំខ្ញុំសូមចិត្តពីលោកអ្នកបងប្អូនមួយបានទេក្នុងនាមជាគ្រូគង្វាលនៃក្រុមជំនុំជីវិតថ្មីខ្ញុំសូមត្រង់ត្រង់ហាមលអ៊ូ10សប្តាហ៍ថ្នាក់មគ្គុទ្ទេសជីវិតថានឹងយូរអាមែនសូមប្រាប់គ្នាទៅវិញមកថាហាមលអ៊ូហាមលោកប៉ូលទៅគុយបរៀនគេមួយឆ្នាំ2ឆ្នាំលោកបានបាសទៅមួយគាត់2ឆ្នាំដើម្បីរៀនព្រះបន្ទូលរបស់ព្រះជាម្ចាស់លើកក្រោយទៀតហើយក្រុមជំនុំអន្តយោគនេះคล้ายទៅជាក្រុមជំនុំមួយដែលត្រូវបានគេស្គាល់ថាជាក្រុមជំនុំដែលមានចិត្តសទ្ធាក្រុមជំនុំដែលជួយបញ្ជូនក្រុមជំនុំជួយបញ្ជូនសមាជិកចេញទៅផ្សាយនឹងល្អដល់កន្លែងផ្សេងៗទៀតដែរលោកបានបាសនៅពេលដែលគាត់ធ្វើដំណើរមានគ្រាមួយគាត់បែកផ្លូវមួយលោកប៉ូលលោកប៉ូលទៅមកផ្នែកមកផ្នែកគាត់ទៅមកផ្លូវប៉ុន្តែគាត់បាននាំអ្នកថ្មីថ្មីទៀតទៅជាមួយធ្វើដំណើរជាក្រុមលោកប៉ូលរៀនធ្វើដំណើរជាក្រុមពីលោកបានបាសលោកបានបាសបានធ្វើកិច្ចការនេះជាក្រុមហើយគាត់នាំទៅជាមួយមិនត្រឹមតែប៉ុណ្្នឹងទេលោកបានបាសគាត់ជួយអ្នកដែលធ្លាប់បោកក្របបែកលោកប៉ូលធ្វើដំណើរទៅមួយលោកប៉ូលហើយបោកក្របបែកគាត់ទៅទីក្រុងមួយល្អទៅផ្សាយនឹងល្អមួយគ្នាក្រោយមកហេទីក្រុងនេះស្រួលជាងលោកប៉ូលទៅណាទៅទៅខ្ញុំទៅនេះហើយខ្ញុំទៅរកស៊ីនៅនេះបានកន្លែងខ្លាញ់ហ្នឹងនៅនឹងបណ្ដោយលោកប៉ូលចាំមុខទុកហ្មងអ្នកណាមិនដឹងឯងប៉ុន្តែមួយប៉ះលោកប៉ូលវិញចាំមុខមកអប៉ែនឹងទុកហ្មងដំណើរលើក្រោយហាមឲ្យអ្នកនឹងទៅមួយហើយគាត់ហាមមែនគ្រាន់តែរំលឹកឈ្មោះគាត់ឲ្យទៅមួយអត់ឲ្យទៅចង់ឲ្យអ្នកនឹងទៅមួយខ្ញុំហ៎ទៅផ្លូវផ្សេងលោកប៉ូលកាចប្រាប់គាត់ប្រាប់គ្នាទៅវិញមកថាលោកប៉ូលតាចណាអត់បានទេតាចណាលោកបានបាសវិញគាត់ធ្វើម៉េចគាត់យកអ្នកដែលបោកគ្រាប់បែកលោកប៉ូលថាមកមកមួយគាត់ទៅរៀនសូត្រមួយគាត់คล้ายទៅជាមនុស្សដែលមានឥទ្ធិពលហើយជាមនុស្សដែលនាំដំណឹងល្អជាមនុស្សដែលទុកប្រវត្តិសាស្ត្រក្នុងព្រះគម្ពីរយើងអានដល់សប្ដាហ៍ទៀតលោកអ្នកបងប្អូននេះគឺជាឥទ្ធិពលនៃអ្នកដើរតាមព្រះជាម្ចាស់ដែលមានលក្ខណៈដូចលោកបាណាបាសជាមនុស្សដែលមានលក្ខណៈដែលយើងហៅថាជាអ្នកលើកទឹកចិត្តគេខ្ញុំសូមគ្រប់ជើងលោកអ្នកបងប្អូនមកក្រុមចូលឡើងថ្ងៃនេះខ្ញុំចង់អធិដ្ឋានប៉ុន្តែមុនពេលមកអធិដ្ឋានសូមជើញគ្រូគង្វាលអ្នកដឹកនាំក្រុមជំនុំជីវិតថ្មីអ្នកអធិដ្ឋានប្រចាំវេននេះសូមជើញឡើងមកខាងមុខនឹងប្រធានក្រុមកោសិកាដែរសូមជើញឡើងមកខាងមុខហើយនឹងអធិដ្ឋានជូនបងប្អូនរបស់យើងនៅទីនេះវេនថ្វាយបង្គំយើងអត់ទាន់ចប់នៅឡើយទេខ្ញុំជឿជាក់ថាពេលនេះជាពេលដែលសំខាន់ខ្ញុំមកដឹងថាលោកអ្នកបងប្អូនប្រមាណអ្នកកំពុងតបាក់ទឹកចិត្តខ្លួនឯងឥឡូវនេះលោកអ្នកបងប្អូនថាលោកគ្រូចែករំលែកពីលក្ខណៈរបស់លោកបានបាសតែលោកគ្រូខ្ញុំត្រូវការបានបាសឥឡូវនេះខ្ញុំត្រូវការអ្នកដែលលើកទឹកចិត្តខ្ញុំដែរសូមជើញឡើងមកក្នុងមុខដើម្បីទទួលការអធិដ្ឋានទទួលការអធិដ្ឋានខ្ញុំជឿជាក់ថាមិនមែនគ្រាន់តែទទួលការអធិដ្ឋានហើយយើងបានលើកទឹកចិត្តប៉ុណ្ណាអធិដ្ឋានសូមឲ្យព្រះអង្គបានជួយយើង
ឲ្យមានលក្ខណៈដូចលោកបាណាបាសលោកអ្នកបងប្អូនកុំយល់ច្រឡំឲ្យសោះលក្ខណៈរបស់លោកបាណាបាសនេះគឺសំខាន់ណាស់នៅក្នុងជីវិតរបស់លោកអ្នកបងប្អូនខ្ញុំអាចហ៊ានប្រើពាក្យមួយម៉ាត់ឲ្យត្រង់ឲ្យធ្ងន់លោកអ្នកបងប្អូនហើយនឹងខ្ញុំផ្ទាល់ដែរយើងម្នាក់ៗត្រូវការលក្ខណៈរបស់លោកបាណាបាសនៅក្នុងជីវិតរបស់យើងយើងត្រូវចេះយើងត្រូវមានអំណោយទានក្នុងការដែលលើកទឹកចិត្តអ្នកដទៃបើយើងអត់អាចលើកទឹកចិត្តបានទេតើក្រុមគ្រួសារយើងមិត្តភ័ក្តិរបស់យើងដែលយើងត្រូវលើកទឹកចិត្តយើងអង្គុយដេកចាំអ្នកណាគេមកលើកទឹកចិត្តជំនួសពេលខ្លះមានតែភ័យច្រើនអត់ទុយទៅវិញព្រះអង្គដាក់លោកអ្នកបងប្អូននៅកន្លែងណានៅក្នុងក្រុមគ្រួសារណានៅកន្លែងការងារនៅកន្លែងណានៅសាលាណាដែលលោកអ្នកបងប្អូនសិក្សានៅយុគឋានណាដែលព្រះអង្គដាក់លោកអ្នកបងប្អូននៅមិនថាវិស័យរដ្ឋមិនថាវិស័យឯកជនមិនថាវិស័យសិល្បៈមិនថាវិស័យកីឡាព្រះអង្គដាក់លោកអ្នកបងប្អូននៅកន្លែងណាព្រះអង្គក៏ប្រទានលោកអ្នកបងប្អូនខ្លាយទៅជាអ្នកលើកទៅចិត្តគេនៅកន្លែងនោះឯងអាមែនយើងអាចទូលសុំព្រះអង្គឲ្យព្រះអង្គជួយយើងឲ្យឈ្នះការបាក់ទឹកចិត្តយើងដើម្បីយើងអាចជួយអ្នកដទៃដែរអធិដ្ឋានទូលសុំព្រះអង្គឲ្យយើងមានលក្ខណៈក្នុងនាមជាមនុស្សដែលមានចិត្តសប្បុរសដោយលោកបានបាក់ដែរអធិដ្ឋានសូមឲ្យព្រះអង្គជួយយើងឲ្យយើងចេះមើលឃើញសក្តានុពលនៃមនុស្សដែលគេអាចបោះបង់ចោលនៃមនុស្សដែលប្រហែលជាគាត់កំពុងតែមានវិបត្តិមានបញ្ហាលោកបាណាបាសគាត់ជាមនុស្សដែលឆោងដៃចាប់គេមកមកខ្ញុំមិនមែនគាត់លើកទឹកចិត្តអ្នកទេតែខ្ញុំនឹងដើរជាមួយអ្នកខ្ញុំនឹងបរៀនអ្នកនេះជាលក្ខណៈដែលព្រះអង្គគាត់ទេលោកអ្នកបងប្អូនហើយនឹងខ្ញុំមានប្រែប្រសិនលោកអ្នកបងប្អូនណាត្រូវការការលើកទឹកចិត្តលោកអ្នកបងប្អូនណាចង់អធិដ្ឋានទូសុំឲ្យព្រះអង្គជួយលោកអ្នកបងប្អូនខ្លាយទៅជាអ្នកដែលលើកទឹកចិត្តគេដោយសារលោកអ្នកបងប្អូនមានមិត្តភ័ក្តិមានបងប្អូនដែលកំពុងត្រូវការលើកទឹកចិត្តប៉ុន្តែអត់ដឹងនិយាយថាម៉េចអាចចេញឡើងមកខាងមុខបានទេយើងអធិដ្ឋានជាមួយគ្នាយើងជឿជាមួយគ្នាអាមែនដូច្នេះសម្រាប់លោកអ្នកបងប្អូនដែលត្រូវការការអធិដ្ឋានសូមចេញឡើងមកខាងមុខហើយការអធិដ្ឋានអីទៀតក៏ដោយលោកអ្នកបងប្អូនមានជំងឺក៏ដោយលោកអ្នកបងប្អូនត្រូវការការប្រោះឲ្យជាពីព្រះអង្គក៏ដោយលោកអ្នកបងប្អូនកំពុងតែបាក់ទឹកចិត្តដោយសារមានវិបត្តិក្នុងគ្រួសារវិបត្តិសេដ្ឋកិច្ចវិបត្តិស្អីក៏ដោយអាចជួយឡើងមកខាងមុខទទួលការអធិដ្ឋានយើងជឿជាមួយគ្នាសូមលោកអ្នកបងប្អូនដែលនៅខាងក្រោយសូមលោកអ្នកបងប្អូនអាចដាក់លោកអ្នកបងប្អូនឲ្យឈរដាក់ដៃអធិដ្ឋានឲ្យគាត់បានទេតោះសូមលើកសំឡេងឡើងឲ្យអធិដ្ឋានឲ្យគាត់ទាំងអស់គ្នាទូសូមព្រះអង្គព្រះអង្គសូមព្រះអង្គម្ចាស់ជាព្រះបានលើកទឹកចិត្តគាត់សូមព្រះអង្គម្ចាស់ជាព្រះបានជួយគាត់ឲ្យខ្លាយទៅជាអ្នកលើកទឹកចិត្តអ្នកដទៃជួយគាត់ឲ្យរស់នៅខ្លាយទៅជាមនុស្សដែលមានដួងចិត្តសប្បុរសជួយគាត់ព្រះម្ចាស់ឲ្យមានលក្ខណៈជាលោកធ្វើការជាក្រុមបម្រើព្រះអង្គជាក្រុមហាឡេលូយ៉ាហាឡេលូយ៉ាគណៈពេលដែលលោកអ្នកបងប្អូនកំពុងអធិដ្ឋានហើយបងប្អូនយើងនៅខាងមុខខ្ញុំក៏នឹងអធិដ្ឋានជូនលោកអ្នកបងប្អូនទាំងអស់គ្នាដែរបិតានៃទូបង្គំព្រះម្ចាស់គុណសូមអរព្រគុណទ្រង់ព្រះម្ចាស់ហើយបងឯនៅសប្តាហ៍នេះព្រះម្ចាស់គុណប្រកាសថាកូនទាំងអស់គ្នាព្រះម្ចាស់ចង់រៀនចង់សូត្រព្រះម្ចាស់ហើយពីការដែលលោកបានបាសរស់នៅជីវិតរបស់គាត់ក្នុងនាមជាអ្នកបម្រើព្រះអង្គព្រះម្ចាស់ហើយជាអ្នកដែលមានកេរ្តិ៍ឈ្មោះថាជាអ្នកដែលលើកទឹកចិត្តគេព្រះម្ចាស់បិតានៃទូបង្គំសូមឲ្យលក្ខណៈព្រះម្ចាស់នៃលោកយូស្វេដែលមានលក្ខណៈជាអ្នកលើកទឹកចិត្តគេនេះព្រះម្ចាស់ហើយបំពេញនៅក្នុងជីវិតរបស់បងប្អូនកូនទាំងអស់គ្នានិងកូនផងដែរព្រះម្ចាស់បិតានៃទូបង្គំពាក្យថាបានបាសនេះព្រះម្ចាស់ហើយជាពាក្យដែលត្រូវបានគេស្គាល់ព្រះម្ចាស់បិតាសូមព្រះម្ចាស់ជាព្រះជួយកូនទាំងអស់គ្នាឲ្យកូនទាំងអស់គ្នាត្រូវបានគេស្គាល់ថាជាមនុស្សដែលលើកទឹកចិត្តអ្នកដទៃព្រះម្ចាស់ហើយបិតានៃទូបង្គំប្រងឲ្យកូនអធិដ្ឋានថាពេលដែលបងប្អូននិងកូនព្រះម្ចាស់ហើយត្រឡប់ទៅវិញព្រះម្ចាស់បំពេញកាតព្វកិច្ចការងារនៅក្នុងក្រុមគ្រួសារក្តីក្នុងចំណោមមិត្តភក្តិក្តីក្នុងចំណោមកិច្ចការងារមុខចំនួនក្តីព្រះម្ចាស់សូមឲ្យលក្ខណៈ
ប្រងម្ចាស់នេះអ្នកលើកទឹកចិត្តគេនេះប្រងម្ចាស់ហើយដែលមានគេឈ្មោះថាជាបានរបស់នេះប្រងម្ចាស់ហើយនៅជាប់នឹងជីវិតរបស់កូនទាំងអស់គ្នាដែរប្រងម្ចាស់បងប្អូនរបស់កូនមិត្តភក្តិរបស់កូនប្រងម្ចាស់នឹងឃើញព្រះអង្គប្រងម្ចាស់ហើយតែគង់នៅក្នុងជីវិតរបស់កូនទាំងអស់គ្នាតាមរយៈលក្ខណៈសម្បត្តិមួយនេះប្រងម្ចាស់ហើយបិតានេះទូបង្គំបើសូមដាក់ពាក្យបើសូមដាក់ពាក្យត្រឹមត្រូវប្រងម្ចាស់បើឲ្យសូមដាក់ពាក្យប្រកបដោយប្រាជ្ញាព្រះម្ចាស់ពាក្យដែលថ្លែងប្រកបដោយចំណេះដឹងដែលមកពីព្រះអង្គព្រះម្ចាស់ព្រះវិញ្ញាណដ៏ពិសិដ្ឋបំពេញជីវិតបងប្អូននិងបងប្អូនរបស់កូនគ្រប់គ្រប់គ្នាព្រះម្ចាស់ហើយឲ្យកូនទាំងអស់គ្នាមានពាក្យដែលត្រឹមត្រូវព្រះម្ចាស់ហើយពាក្យដែលប្រកបដោយរធានុភាពព្រះម្ចាស់ពាក្យដែលផ្ដល់កម្លាំងចិត្តព្រះម្ចាស់ហើយពាក្យដែលត្រទឹកចិត្តដែលបានបាក់ហើយព្រះម្ចាស់ហើយពាក្យដែលកសាងទំនាក់ទំនងពាក្យដែលកសាងទំនុកចិត្តព្រះម្ចាស់ហើយជាពាក្យនៃការជំរុញព្រះម្ចាស់ហើយជាពាក្យនៃការដែលផ្ដល់កម្លាំងឲ្យមនុស្សម្នាក់ដែលទន់ខ្សោយហើយអាចងើបឡើងវិញបានព្រះម្ចាស់ហើយដើម្បីបន្តដំណើរជីវិតរបស់គាត់បំពេញពាក្យទាំងអស់នោះព្រះម្ចាស់នៅក្នុងមាត់របស់ទូបង្គំយើងខ្ញុំទាំងអស់គ្នាដែលនៅទីនេះព្រះម្ចាស់ហើយដើម្បីឲ្យយើងខ្ញុំទាំងអស់គ្នាព្រះម្ចាស់ហើយជាតំណាងរបស់ព្រះអង្គព្រះម្ចាស់ហើយបិតានេះទូបង្គំគាត់អរប្រគុណទ្រង់គាត់អធិដ្ឋានសម្រាប់បងប្អូនរបស់គាត់ទាំងអស់គ្នាសប្តាហ៍នេះព្រះម្ចាស់បំពេញពួកគាត់ផ្ដល់ពរពួកគាត់ព្រះម្ចាស់ស្របតាមដួងចិត្តនៃភាពសប្បុរសរបស់ពួកគាត់ព្រះម្ចាស់ហើយគាត់អធិដ្ឋាននៅក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនអាមែនហាឡេលូយ៉ាហាឡេលូយ៉ាហើយខ្ញុំសង្ឃឹមថាព្រះបន្ទូលនៅថ្ងៃនេះពិតជាលើកទឹកចិត្តនិងផ្ដល់កម្លាំងទៅដល់លោកអ្នកបងប្អូនទាំងអស់គ្នាហើយប្រសិនបើលោកអ្នកបងប្អូនទាំងអស់គ្នាមានអារម្មណ៍ថាព្រះអង្គបានប៉ះពាល់ចិត្តដើម្បីចូលរួមចំណែកនៅក្នុងការគ្រប់គ្រងតាមរយៈការថ្វាយចូលមកក្នុងក្រុមជំនុំជីវិតថ្មីដើម្បីចូលរួមគ្រប់គ្រងកិច្ចការដែលក្រុមជំនុំជីវិតថ្មីធ្វើនៅក្នុងការផ្សាយដំណឹងល្អប្រកាសសិស្សនិងដាំក្រុមជំនុំលោកអ្នកបងប្អូនអាចចូលរួមជាមួយនឹងក្រុមជំនុំជីវិតថ្មីសូមព្រះជាម្ចាស់ប្រទានពរ